誰擔當的主角，尋覓過，疑惑是太多，給謊言裝飾多好看，如幻覺，誰像被騙麼？線索如天網蓋塵灰淹沒，得知離開消失感覺，留下愛。遺憾亦太多，分開時一聲不枉過，誰遠方懷念着最初，發覺十分秒暗藏背後多。如若再觸碰之後，一切掠過，留着千絲的思緒片段零落，願嗎仿似這樣蒸發味覺，微妙分析。是結果。如若再出錯之後，清理罪過，留下足跡給追溯，記錄量度。無論一再怎樣，這蓋視覺，逃避不出鑑定結果，沒錯。អាកាសធាតុថ្ងៃនេះស្ងួតគ្មានខ្យល់សីតុណ្ហភាព34អង្សាបូបថែមទាំងនេះធំទូលាយទៀតអាច36ដល់37កថាបានឃើញចំណាត់ខ្មៅហើយបើមិនជួយទេគឺនឹងមានគ្រោះថ្នាក់ដល់ជីវិតភារកិច្ចពួកយើងលើកនេះគឺជួយចំណាប់ខ្មាំងតែត្រូវប្រឈមមុខនឹងជនល្មើសដែលវាងវែងពួកគេសាហាវខូខើល្បិចច្រើនដូច្នេះពេលឃើញពួកគេមិនអាចបន្ធូរដាច់ខាតត្រូវសម្លាប់ឲ្យអស់យល់ទេ Yes madam ចាំណាភារកិច្ចថ្ងៃនេះសម្រាប់ឬអត់ពឹងលើឯងហើយលោកធីមខ្ញុំមិនអាចឲ្យលោកខកចិត្តបានទេអូឈប់អូណាអូយឈប់ណាងុយសូម្បីតែពូនប្រុសខ្លួនឯងក៏បាញ់ដែរខ្ញុំត្រូវស្លាប់ហើយចង់យកប្អូនខ្ញុំមកបញ្ឆោតមិនងាយឡើយអញ្ចឹងខ្ញុំស្លាប់អស់ប្រយោជន៍ហើយអាការឯងបានស្លាប់ហើយការពីខ្ញុំចូលអូយឈឺណាស់បាញ់ប្រែមរៀបដៃខ្ញុំហើយឲ្យពេទ្យចិញ្ចៀនរៀបការយ៉ាងម៉េចណែណារៀបការដំបងបានទេមើលមិនអីទេគូដណ្ដឹងកូនសម្លាប់ដែរប្រាស់ល្បិចឈ្នះស្ត្រីលោកធីមមករៀនខ្ញុំឲ្យយល់ច្បាប់មិនយល់នេះទិញពូកែមែនអញ្ចឹងយើងសម្លាប់អ្នកកសោបបច្ច័យទៅពួកឯងស្មានខាងយើងនឹងសម្លាប់ខ្ញុំដល់ម្លឹងហ៎បែរដងខ្ញុំល្មៀងទៅខាងឆ្វេង2សង់ទីម៉ែត្រដូច្នេះមួយគ្រាប់មុននេះមិនអាចផ្ដាច់ជីវិតខ្ញុំបាននោះទេដូច្នេះឲ្យពួកឯងឆាប់ងាប់ទៅ Game over ក្រុមកសលវិจัยយើងឈ្នះហើយអ្នកណាថាមិនដុកទ័រខាងនេះមិនខ្វល់ការងារខ្វល់តែបញ្ញាស្រីហើយខ្ញុំបានជួយចំណាប់ខ្មាំងបានហើយមើលចុះលោកបាញ់គេស្លាប់ហើយគ្រាប់ BB មិនទាំងអាចសម្លាប់គេបានទៅជួយផងបាញ់មនុស្សស្លាប់ហើយជួយផងមានគេបាញ់មនុស្សស្លាប់ហើយនៅខាងនោះស្លាប់បាត់ហើយអធិការជាន់ខ្ពស់លេងយ៉ៅក្រុមក្តីកម្រិតធ្ងន់ទីនេះខ្លាចជាកន្លែងកាត់ហេតុអ្នកណាក៏មិនអាចចាក់ចេញបាន
អ្នកនៅទីនេះទាំងអស់អាចជាជនសង្ស័យដែរសម្រាប់គេអាសិនមើលពួកគេទៅម្នាក់ក៏មិនអាចទៅបានដែរ Yes madam ចូលស៊ីអាសួរសួរចម្លើយពួកគេទៅ Yes madam តែទៅហើយឯកសន្តាននឹងឡានជិតមកដល់ហើយ គ្រប់គ្នាស្ដាប់ទីនេះជាកន្លែងកើតហេតុរាល់វត្ថុនីមួយៗសុទ្ធតែអាចជាភស្តុតាងដូច្នេះគ្រប់គ្នាកុំប៉ះវត្ថុណាផ្ដេសផ្ដាស់ឲ្យសោះអរគុណ លោកធីមខ្ញុំទៅប្រមូលកំភ្លើងខ្យល់និងរកស្បែករួមទាំងជាតិសរសៃដែលនៅលើកញ្ចក់ពួកគេ ខ្ញុំទៅប្រមូលផតតាំងនៅលើខ្លួនអ្នកស្លាប់ តែទៅហើយឯកសន្តាននឹងឡានជិតមកដល់ហើយ គ្រប់គ្នាយកកំភ្លើងហើយមកតាមខ្ញុំឈ្មោះអីដែរ លាសានសាន លេនចុងជាឯងត្រូវទៅជាមួយអ្នកស្លាប់ឈិនជឿចឹង មិត្តរួមការងារខ្ញុំជាអ្នករត់តុកនៅបារស៊ីងស៊ីងគេជាអ្នកក្លុកស្រាពួកយើងតែងតែណាត់មិត្តភ័ក្តិមកប្រយុទ្ធគ្នាស្មានមកដល់ថាថ្ងៃនេះ បងឃើញគេមានរឿងដែរបែបណា មិនដឹងទេពេលនោះកំពុងតែបាញ់គ្នាឮសំឡេងកំភ្លើងផុងផាំងពួកខ្ញុំឃើញឈិនជីឆឹងដួលពីចម្ងាយហើយបាញ់ឈាមពីលើមិនឈប់ពួកយើងភ័យខ្លាំងណាស់ពេលដែលពួកយើងរត់ទៅដល់មើលគេលែងកម្រើកបាត់ទៅហើយស្លាប់បាត់ហើយ នៅពេលនោះមានអ្នកណានៅក្បែរខ្លួនគេទេ អត់ទេលេងប្រយុទ្ធគ្នាមិននឹងអាចចូលចិត្តពេកទៅម្យ៉ាងអាចឆឹងល្បីថាបាញ់សាហាវគ្មាននរណាចូលចិត្តគេឡើយ មិត្តភក្តិខ្ញុំទាំងនោះសុទ្ធតែជាភ្ញៀវនៅបាស៊ីងស៊ីងចង់ហៅពួកខ្ញុំមកលេងប្រយុទ្ធគ្នាពួកខ្ញុំក៏មកមិនក៏គាត់ស្រាប់តែស្លាប់អញ្ចឹង ពេលដែលការរឿងមានចាប់អារម្មណ៍ថាមានរឿងអ្វីពិសេសទេ អត់ទេពេលនោះខ្ញុំស្រាប់តែឮសំឡេងដកខ្ពស់មួយហើយឈឺតិចណាស់ស្អីក៏មិនបានចាប់អារម្មណ៍ដែរ ពួកខ្ញុំជាសិស្សនៅវិទ្យាល័យឧស្សាហកម្មឃើញឈិនជីឆឹងអញ្ជើញគេមកលេងប្រយុទ្ធគ្នានៅក្នុងខមមិនពួកខ្ញុំក៏ចាប់អារម្មណ៍ដូច្នេះក៏មកទៅ អញ្ចឹងបានន័យថាពួកលោកមិនបានស្គាល់នឹងអ្នកស្លាប់ពីមុនទេមែន ស្គាល់ ទេ ទេថ្ងៃនេះជាថ្ងៃទី1ដែលពួកយើងបានជួបគេ ម្ចាស់ទីនេះឈ្មោះអភុលមែនទេមែនហើយបើកន្លែងជួយ៉ាងនេះហើយមិនដែលមានអ្នកណាស្លាប់ទេលោកត្រូវតែស៊ើបមើលឲ្យបានច្បាស់ថាមានអ្វីកើតឡើងនៅពេលដែលកើតរឿងនោះខ្ញុំកំពុងជជែកគ្នាជាមួយភ្ញៀវនៅក្នុងការិយាល័យបើចង់ច្បាស់សួរបុគ្គលិក ពេល ខ្ញុំ នោះខ្ញុំបានទៅនៅក្នុងផ្ទះបាយ មែនហើយពួកខ្ញុំកំពុងធ្វើបាយប្រអប់នៅខាងក្រៅកើតរឿងខ្ញុំពិតជាមិនដឹងទេហើយចុះឯង មិញនេះខ្ញុំដួលនៅខាងក្រៅផ្ទះធ្វើឲ្យវ៉ែនតាខូចនិងប្រឡាក់ដៃរួចខ្ញុំក៏ទៅបន្ទប់ទឹកលាងដៃក្រោយមកប៉ូលីសក៏មកគោះទ្វារទើបខ្ញុំដឹងថាមានរឿងធំអញ្ចឹងកើតឡើង ទៅបន្ទប់ទឹកច្បាស់ជាឆ្លងកាត់កន្លែងប្រយុទ្ធស្អីកាយមើលមិនឃើញដែរលោកគេមកញប់ជិត1000អក្រេឈ្មោះក្រៅគេគឺអ្នកក្លាហានគ្មានវ៉ែនតាស្អីក៏មើលមិនឃើញដែរអាស៊ីណាទៅធ្វើវ៉ែនតាពាក់ទៅ អ្នកខ្ញុំ សំតើខ្ញុំចង់យកគំរូ DNA ពីមាត់របស់គ្រប់គ្នា យ៉ាស្មុកស្មាញមែន អេដៃលោករបួសដោយរបៀបម៉េច គឺរបួសពេលដែលជួសជុលកាំភ្លើងបើកន្លែងប្រយុទ្ធគ្នារបួសបែបនេះជារឿងធម្មតាទេ អញ្ចឹងលោកច្បាស់ជាមិនប្រកាន់ឲ្យខ្ញុំយកគំរូ DNA ពីមុខរបួសលោកហើយ អ្នកស្លាប់ក្រៅពីផ្នែកកគ្មានរបួសនៅកន្លែងផ្សេងនោះទេការប៉ាន់ស្មានបឋមគឺតែស្លាប់ដោយសារតែរបួសលើក ត្រូវកំភ្លើងពិតបាញ់ស្លាប់មែន របួសដែលកើតឡើងដោយកំភ្លើងពិតមានប្រវែង9មីលីម៉ែត្រដល់ទៅ1សង់ទីម៉ែត្រហើយស្នាមរបួសបែកចេញខាងក្រៅតែស្នាមរបួសនេះមានតែប្រវែង3ទៅ4សង់ទីម៉ែត្រទេស្នាមរបួសក៏មិនបែកចេញក្រៅដូច្នេះមិនមែនជាកំភ្លើងពិតទេ អញ្ចឹងបានន័យថាអ្នកស្លាប់អាចត្រូវអាវុធដែលវែងស្រួយឬត្រូវកំភ្លើងខ្យល់ដែលខ្លាំងមួយធ្វើឲ្យរបួស ចំណុចនេះក៏អាចទៅរួចបានដែរ តែគ្រាប់ BB ទាំងនេះមិនអាចសម្លាប់មនុស្សបានឡើយ ខ្ញុំទៅវិញនឹងវិភាគនឹងមានចម្លើយ ដូចថ្នាំញៀនកម្រិតស្រាល អ៊ីវ៉ុនយកទៅពិសោធន៍ អាឡូ ម៉ាដាមខាងនេះនៅមានអ្នករបួសម្នាក់ ខ្ញុំ ទៀត នឹងទៅភ្លាម មានរឿងអីម៉ាដាម អាសិនថាទៅដល់ម៉ោង10មានអ្នករបួសម្នាក់ទៀត នៅមានអ្នករបួសទៀតហ៎ ខ្ញុំទៅជាមួយគ្រប់គ្នាចុះអាខេនរៀបចំទៅ អ៊ីវ៉ុនទីនេះបកគលឲ្យនាង ម៉ាដាមមើលចុះ ទូថ្លុង នៅក្នុងព្រៃអញ្ចឹងមិននឹងអាចមានធ្លុកទៅគេស្លាប់ហើយនៅ នៅទីគ្រាន់តែសន្លប់ ឆាប់ហៅឡានពេទ្យ Yes madam លើគេផ្ញើឡើងសិន ហេតុអីទៅ ព្រោះអញ្ចឹងគឺអាចការពារកម្លាំងក្អួតនិងស្ទះបំពង់ខ្យល់បានព្រោះគេរបួសផ្នែកក នៅលើក្រុមនេះមានស្នាមឈាមអាចពាក់ព័ន្ធនឹងរបួសទូថ្លុងនេះទេ ទំហំគ្រាប់នេះប្រហាក់ប្រហែលនឹងស្នាមរបួសអ្នកស្លាប់មិញនេះ អញ្ចឹងអ្នកស្លាប់មិននឹងទូថ្លុងនេះ
អាចនឹងត្រូវអាវុធតែមួយធ្វើឲ្យរបួស អាវុធតែមួយឯងបានន័យថាឃាតករអាចជាមនុស្សតែម្នាក់ កន្លែងប្រយុទ្ធនេះប្រើគ្រាប់ BB មិនក៏មានគ្រាប់ដែកនេះទៅវិញ រួយនេះពិតជាលឿនមែន ធម្មតាក្រោយអ្នកស្លាប់ពី3ទៅ6ម៉ោងទើបបញ្ចេញក្លិនស្អុយតាក់ទាញរុយមកបង្កើតកូនលើសារសពតែហេតុអីក៏ឆាប់មានក្លិន តែ ម្ គូ លេះ ធ្លុកនេះគ្រាន់តែត្រូវរបួសមិនទាន់ស្លាប់ទេ ឆិនជាឆឹងក៏ទៅតែស្លាប់ដែរតាមលោកនិយាយពេលវេលាដែលរុយទាំងនេះមកដូចជាមិនសូវត្រូវពេលមែន មើលរួយនេះទៅបើសិន40អ្នកស្លាប់អាចតាក់ទាញរុយនេះបានរុយទាំងនេះគួរតែហត់ទៅទិសខាងប្រយុទ្ធគ្នាមិនក៏ហមមកបញ្ច្រាស់បែបហ្នឹង មើលទៅខាងនោះក៏មានអីមិនស្រួលដែរទៅមើលទៅ អាសិននៅចាំឡានប៉ែតទៅពួកយើង Yes ទៅ madam លើដីមានដំឡូងច្រើនម្លេះ នៅខាងនោះក៏មានច្រើនដែរដូចជាមានចេតនារៀបចំផ្លូវមួយចេញមក រៀបផ្លូវដំឡូងមួយចេញមកធ្វើអី កន្លែងជាច្រើនសិតតែមានជ្រូកព្រៃបំផ្លាញដំណាំអ្នកស្រុកដំឡូងទាំងនេះប្រហែលជាអ្នកស្រុកដាក់ធ្វើជាផ្ទះដើម្បីចាប់ជ្រូកព្រៃ មានត្រង់មួយមែនប្រហែលមានជ្រូកព្រៃងាប់នៅទីនេះទើបតាក់ទាញរុយទាំងនេះមក មិនមែនជុកព្រៃទេម៉ាដាម កន្លែងការថែទាំងពីរនៅក្បែរគ្នាពេលនេះស្លាប់ពីរអ្នករបួសម្នាក់ពួកគេអាចពាក់ព័ន្ធទេ ឈ្មោះក្នុងអត្តសញ្ញាណប័ណ្ណគឺវាងចង្ហុងកាបូបលុយនេះប្រហែលជារបស់អ្នកស្លាប់ ឆាប់រាយការណ៍ទៅ មើលទៅចិត្តភ្លៀងហើយ ពួកយើងត្រូវការពិនិត្យសារសពនឹងផតតាំងបើសិនជាភ្លៀងមែននោះច្បាស់ផតតាំងជាមិនខាន ទីនេះតាភូនាយកដ្ឋានពលរដ្ឋអគ្គិភ័យនៅក្បែរនេះគួរតែមកទាន់ អ៊ីវ៉ាន់ខ្ញុំបានឈរនៅទីតាំងនៃរបួសហើយ ខ្ញុំក៏ឈរនៅខាងក្រៅសាកសពអ្នកស្លាប់ដែរត្រៀមសាកល្បងជ្រុងនៃការបាញ់ចាប់ផ្ដើម អូខេ ឃើញហើយខ្ទមនោះគួរតែជាទីតាំងដែលឃាតករបាញ់សម្លាប់គេនិងបាញ់ឲ្យគេរបួសអាកាំងពួកយើងទៅ ដឹងហើយ អរគុណលោកផាំង អូខេ ម្នាក់ទៀតនៅខាងនោះ សំណាងតែតាន់ពេល ឡាំ62អង្សាពេលស្លាប់ខ្ញុំគិតថាប្រហែលជា15ម៉ោងគួរតែម៉ោង10ដល់ម៉ោង1កាលពីជប់មិញ តែរឿងក្តីសម្លាប់នៅកន្លែងប្រយុទ្ធទើបតែកាត់ឡើងទេ ដៃអ្នកស្លាប់លឺស្នាមច្រើនគួរតែគ្មានអ្នកបដូរកន្លែងទេ អញ្ចឹងទីនេះគួរតែជាកន្លែងការហាត់ទី1ហើយ អញ្ចឹងបានន័យថារឿងនេះមិនពាក់ព័ន្ធនឹងរឿងក្តីនៅកន្លែងប្រយុទ្ធគ្នាទេ គួរតែអញ្ចឹង ឈប់ សូមទោសផងអ្នកនាងខាងក្នុងកំពុងស៊ើបក្តីនាងមិនអាចចូលទៅបានទេ ការប៉ាន់ស្មានមូលហេតុស្លាប់ដំបូងគឺត្រូវធ្មេញធំរបស់ទ្រុងសង្កត់ពីលើហើយគៀបជាប់កន្លែងករួចហើយក៏ដាច់សរសៃកញ្ចឹងកហូរឈាមច្រើនរហូតដល់ស្លាប់លើអ្នកស្លាប់គឺមានស្នាមរបួសខុសៗគ្នាមិនដូចជាការដួលទេអាចថាមុនពេលដែលត្រូវស្លាប់ត្រូវរបស់ផ្សេងដែលធ្វើឲ្យរបួសកថាបានដែរ សែមមើលចុះមានស្នាមឈាមម្ដុំផ្អៀងមើលទៅសរសៃផ្នែកកអ្នកស្លាប់ត្រូវចាក់ឲ្យរបួសហូរឈាមច្រើនរហូតដល់ស្លាប់តាមការវិភាគគេមិញនេះឈាមគួរតែហូរទៅកអាវនិងតាមខ្នង តាមធម្មតាមិនគួរហូរឈាមលើចង្កេះទេ
ស្នាមឈាមទាំងពីរមានគំនិតនេះច្បាស់ណាស់ មើលតាមជ្រុងវារឹតតែមិនអាចបង្កឲ្យមានស្នាមឈាមនៅលើចង្កេះអញ្ចឹងទៀត អញ្ចឹងស្នាមឈាមនេះគួរតែរបស់ម្នាក់ផ្សេងទៀតអាចជារបស់ឃាតករ ចំណុចនេះអាចទៅរួចដែរ សំណាងដែលមានតង់បាំងទើបអាចរកឃើញដំរីដែលសំខាន់បែបនឹងបាន បើរបាយការណ៍ចេញមកឆាប់ប្រគល់ឲ្យខ្ញុំណា របាយការណ៍មួយនោះរំខានខ្ញុំឲ្យខ្ញុំដែរមកសូមសួរឋានៈណាជាអ្នកគ្រប់គ្រងនៅទីនេះ គឺខ្ញុំនាងគឺ សូមឲ្យគ្នានាងចេញពីទីនេះសិនទៅ ពួកខ្ញុំក៏កំពុងស៊ើបរឿងនេះដែរ អាសិន ពួកគេគឺ គេគ្រូពេទ្យកសវិច័យដុកទ័រគូម្នាក់នេះលោកធីមជាអ្នកពិសោធន៍ជាន់ខ្ពស់ផ្នែកកសវិច័យពីរអ្នកនេះមានចំណាយចូលរួមស៊ើបក្តីនេះដែរ វាងចាំងហុងជាខ្សែរយៈខ្ញុំគ្នាបានប្រាប់ខ្ញុំថាគេស្លាប់ហើយដូច្នេះខ្ញុំក៏បញ្ញាប់មកខ្ញុំសង្ស័យការស្លាប់របស់គេពាក់ព័ន្ធនឹងរឿងក្តីគ្រឿងញៀនមួយផ្នែកស៊ើបពីគ្រឿងញៀនពួកខ្ញុំធ្វើការសម្ងាត់ណាស់មិនអាចប្រាប់ពីសមាជិកពិតបាន ម្ដាមខ្ញុំមានការរកម្ដាម គ្នាខ្ញុំអាចចូលមកបានទេចូលមកមានការអី ម្ដាមភ្លេចទូរស័ព្ទនៅក្នុងឡានមានគេតែមករ អរ ហូត គុណអាឡូសុំទោសខ្ញុំមិនអាចទៅធ្វើជាអ្នកកំដរបានឡើយខ្ញុំមានការងារត្រូវធ្វើឯងរកអ្នកផ្សេងជំនួសខ្ញុំទៅមង្គលការខ្ញុំទៅមិនបានទេចាំរកខ្ញុំទៅវិញពេលបានរបាយការណ៍សូមបញ្ញាប់ឲ្យខ្ញុំអរគុណ លោកចាងរឿងក្តីម្សិលមិញអាប៊ែនបានរាយការណ៍ប្រាប់ខ្ញុំហើយដូច្នេះថ្ងៃនេះខ្ញុំក៏បើកការប្រជុំចង់ឲ្យក្រុម NB ពួកខ្ញុំតាក់ទងក្រុមកម្រិតធ្ងន់ពួកលោកងាយស្រួលក្នុងការសហការគ្នា លោកហ្វុងប្រកាសហើយនិយាយច្បាស់គ្មានការយល់ច្រឡំក៏មិនបាច់ឲ្យកូនចៅពិបាកដែរ មែនហើយរឿងក្តីនេះពួកយើងស៊ើបអស់2ឆ្នាំវាពាក់ព័ន្ធនឹងសម្ព័ន្ធជួញដូរគ្រឿងញៀនឆ្លងប្រទេសធំមួយចំនួនទូរលេខដោះដូរពួកគេគឺរាប់រយលានដូច្នេះសង្ឃឹមថាពួកលោកនឹងសហការជាមួយនឹងពួកខ្ញុំ លោកហ្វុងខ្ញុំយល់ថាក្រុម NB របស់លោកត្រូវស៊ើបក្តីតែក្រុមកម្រិតធ្ងន់ខ្ញុំទទួលក្តីសម្លាប់នេះ រឿងក្តីសម្លាប់ច្បាស់ជារបស់ក្រុមក្តីកម្រិតធ្ងន់តែក្តីនេះក៏ពាក់ព័ន្ធនឹងការជួញដូរគ្រឿងញៀនដែលពួកខ្ញុំកំពុងតែតាមស៊ើបមួយយ៉ាងត្រូវសហការនឹងប៉ូលីសបរទេសទៀតថ្នាក់លើក៏យកចិត្តទុកដាក់ដែរហើយបញ្ជាមិនឲ្យឆ្លោះធ្លួយទៀតខ្ញុំគិតថាលោកច្បាស់ជាយល់ ដូច្នេះសង្ឃឹមថាពេលម្ដាមលៀងស៊ើបក្តីនេះហើយមានការរីកចម្រើនអីក៏ត្រូវឲ្យផ្នែក NB ពួកខ្ញុំទៅតាមដែរបើសិនជាស៊ើបដឹងពីមេធំនៃគ្រឿងញៀននេះត្រូវប្រាប់ដល់ពួកខ្ញុំកុំឲ្យវាយស្មាត់ ក៏សង្ឃឹមថាម៉ាដាមម៉ាប្រគល់ឯកសារវាងចឹងហុងមកឲ្យពួកខ្ញុំដើម្បីពួកខ្ញុំងាយស៊ើបក្តី សុំទោសឯកសារ NB សម្ងាត់ណាស់មានតែលំបាកដល់នាងហើយអរគុណណាស់ ម្ដាមខ្ញុំបានស៊ើបច្បាស់ពីចរិតម្ដាមគូអ៊ីងមកទេហិលម្នាក់នេះចូលចិត្តបើកសន្និសីទកាសែតចង់ឲ្យគេចុះផ្សាយចូលចិត្តយកមុខមាត់ខ្លាំងណាស់អត់ត្រូវហើយព្រឹកនេះមានរឿងអីទើបថ្នាក់លើបើកការប្រជុំតែព្រឹក យាយជីវិនយ៉ាងម៉េចហើយ គ្រូពេទ្យកំពុងតែពិនិត្យមានរឿងអីក៏សម្ងាត់បែបនេះ ខ្ញុំអាចប្រាប់ត្រឹមថាធ្វើការងារខ្លួនឲ្យល្អរឿងផ្សេងទៀតកុំសួរ លោកប៉ូលីសយាយជីវិនសម្រាប់អស់ពេញមួយយប់ពេលនេះគ្មានអ្វីធំដុំទៀតទេពួកលោកអាចចូលទៅសួរចម្លើយគេបាន អរគុណគ្រូពេទ្យ យាយជីវិនពួកយើងជាក្រុមក្តីកម្រិតធ្ងន់នៅស៊ីជីឡុងខ្ញុំជាប៉ូលីសឈ្មោះស៊ិនសុងម្នាក់នេះគឺជាម្ដាមលៀងពួកខ្ញុំចង់សួរចម្លើយលោកបន្តិចម្ដាមមានរឿងអី ហេតុអីម្សិលមិញលោកតែងខ្លួនជាតួថ្លុកហើយសន្លប់នៅខាងក្រៅកន្លែងពយន្តមានរឿងអីកើតឡើងហេតុអីលោកត្រូវរបួស ម្ដាមអាជីពខ្ញុំគឺជាតួថ្លុកម្សិលមិញខ្ញុំត្រូវនៅសម្ដែងក្នុងផ្សារមួយពេលផាត់មុខរួចដូរកៅអៅរួចត្រៀមនឹងបើកប្រអប់ក៏ឃើញថាតាមពិនបាត់កូនសោខ្ញុំក៏នឹកឃើញថាច្បាស់ជាជ្រុះនៅពេលដែលខ្ញុំដើរហើយមានតែគិតថាចាំបន្តិចទៀតចាំទៅរកព្រោះខ្ញុំចិត្តចេញសម្ដែងហើយគ្មានកម្មវិធីខ្ញុំមានតែប្រើពេញប៉ោងជំនួសធ្វើការសម្ដែងអ្វីមុនសិនអើយមិនស្មានថាថ្ងៃនោះពិតជាសយខ្លាំងណាស់ពាក់កៅអៅតួថ្លុកនោះរញ៉េរញ៉ៃណាស់មិនដឹងថាដួលប្រមាណលើកទេម្យ៉ាងនៅពេលដែលដើរទៅដល់ក្រៅកន្លែងប្រយុទ្ធខ្ញុំក៏ស្រាប់តែឈឺរួចក៏សន្លប់បាត់ទៅពេលខ្ញុំដឹងខ្លួនឡើងសួរគ្រូពេទ្យនៅខាងក្រៅទើបដឹងថាខ្ញុំត្រូវកំភ្លើងខ្យល់បាញ់ចំ ចុះកូនសោលលោករកឃើញហើយនៅ មិនទាន់រកឃើញផងក៏សន្លប់បាត់ចុះលោកមានសត្រូវឬធ្លាប់ធ្វើឲ្យនរណាទាស់ចិត្តដែរទេលោកប៉ូលីសខ្ញុំគឺជាតួថ្លុកជាអ្នកធ្វើឲ្យគ្រប់គ្នារីករាយខ្ញុំតែងតែគ្រប់គេមិនដែលធ្វើឲ្យគេទាស់ចិត្តមានសត្រូវមកពីណាថ្ងៃនោះក្រោយត្រូវកំភ្លើងសន្លប់បាត់ក៏មិនដឹងថានរណាជាអ្នកបាញ់ខ្ញុំដែរ លោកស្គាល់អ្នកស្លាប់ក្នុងរូបទាំងពីរនេះទេ មិនស្គាល់ទេ ចុះមុនពេលសន្លប់មានបានឃើញអ្នកណាគួរឲ្យសង្ស័យទេឬឃើញរឿងពិសេសអីដែលកើតឡើងទេ ថ្ងៃនោះខ្ញុំគិតតែពីរកកូនសោរឿងផ្សេងទៀតខ្ញុំមិនចាប់អារម្មណ៍នោះទេ
ចាប់ផ្ដើមបាន បាទ ដុកទ័រលីឈប់សិន បាទ ឬក៏ជាក្របដែកក្របដែកមែន ដោយក្របដែលលោកធីមរកឃើញក្បែរតួថ្លុកនោះអញ្ចឹង យកទៅប្រៀបធៀបបានមូលហេតុស្លាប់របស់ឈិនជឺឆឹងព្រោះតែត្រូវក្របដែកបាញ់ចំកញ្ចឹងកធ្វើឲ្យរបួសបំពង់កនិងសរសៃឈាមបណ្ដាលឲ្យហូរឈាមច្រើនណាស់មានស្នាមស្ទះសរសៃបំពង់ខ្យល់ថប់ខ្យល់ដល់ស្លាប់ យ៉ាងម៉េចហើយ លោកធីមឈាមដែលនៅលើចង្កេះវាងចង្ហុងបានបញ្ជាក់ថាជាឈាមមនុស្សពួកខ្ញុំនឹងធ្វើការប្រៀបធៀបមើលថាជាឈាមរបស់អ្នកស្លាប់ឬអត់ ធីណា លោកធីម ឈាមម្ដុំនេះនឹងរបួសនៅកញ្ចឹងកផ្ដាច់ជីវិតអ្នកស្លាប់មានគម្លាតពីគ្នាម្យ៉ាងហូរមកខ្ជិះខ្ជីខ្ញុំសង្ស័យថាមិនមែនឈាមអ្នកស្លាប់ ចាំពេលដែលអាថ្លាចេញមកខ្ញុំនឹងទៅយកឯកសារ DNA យកមកប្រៀបធៀបគ្នាចាំមើលថារបស់អ្នកណា ឈប់សិនហេមិនគណៈក្នុងកាពះគេមានរបស់ច្រើនអញ្ចឹងខ្ញុំសង្ស័យថាអ្នកស្លាប់ឯឡាគ្រឿងញៀននៅក្នុងពោះបញ្ជូនទៅផ្នែកកសោបច្ច័យពិនិត្យមើលទៅ គឺកូកាអ៊ីនកម្រិតខ្ពស់មាន50កញ្ចប់ទម្ងន់20ក្រាមទាំងអស់1គីឡូ តែនៅក្នុងនេះមានតែ46កញ្ចប់ទេកញ្ចប់ទី50ត្រូវចង់ជំនិះបាក់របស់គេទម្លុះហើយដោយសារធាតុខាងក្នុងលាយចូលគ្នា នេះជាមូលហេតុស្លាប់របស់វាងចង្ហុងឯង ពេលមនុស្សស្លាប់ឈាមមិនហូរទេមើលវាងចង្ហុងត្រូវអង្គប់ដែកចំកញ្ចឹងកធ្វើឲ្យហូរឈាមរហូតដល់ស្លាប់ឬឯចង់ជំនាញរបស់គេអាចបង្កឡើងនៃការពីប្រហាត់ធ្ងន់ធ្ងរពីមុនម្យ៉ាងមានស្នាមរបួសជាច្រើនទៀតនៅលើខ្លួនគេស្នាម5ទៅ6កន្លែងនៅក្នុងនោះមានរបួសព្រោះតែវត្ថុមូលឬក៏ដំបងម្យ៉ាងខ្ញុំឃើញឈើខ្លះនៅផ្នែកខាងស្ដាំខាងមុខរបស់គេយកទៅពិសោធន៍ទៅមើលថាមានបន្សល់ទុកអ្វីដែរទេលើខ្លួនគេក៏មានរបួសជាច្រើនមើលទៅគេធ្លាប់វាយគ្នាក៏ថាបាននៅផ្នែកខាងស្ដាំនៃមុខរបួសរបស់គេខ្ញុំឃើញមានស្នាមរបួសចម្លែកមួយមើលចុះខ្ញុំមិនទាន់បាននឹកឃើញថាស្នាមនេះត្រូវនឹងអ្វីនៅឡើយទេមានតែយកទៅពិសោធន៍ឲ្យទៅបានតែចម្លែកណាស់ខ្ញុំនឹកស្មានមិនឃើញនោះទេ ត្រូវជ្រុងដៃឈុតចំមានប្រទះឃើញអ្វីផ្សេងទៀត មានតែប៉ុណ្ណឹងទេមើលទៅនាងដូចជាដឹងច្បាស់ជាងពួកយើងទៅទៀតដោយសារបញ្ហានៃការវាយគ្នាហើយមានរបួសខ្លះទៀតត្រូវចាំមើលពី3ថ្ងៃទៀតទើបចេញមកបើសិនជាមានអ្វីថ្មីចាំពួកយើងប្រាប់នាង មនុស្សម្នាក់ត្រូវរងរបួសច្រើនម្លឹងហើយទើបស្លាប់ត្រូវការពេលវេលាយូរណាស់ វាងចង្ហុងត្រូវដាច់សរសៃឈាមហូរឈាមរហូតដល់ស្លាប់ការហូរឈាមផ្នែកខ្ពស់ណាស់អាចតស្លុតចន្លោះពី5ទៅ6នាទីតាមខ្ញុំមើលគូតែមិនសូវឈឺចាប់ទេ អ
របាយការណ៍ដំបូងនៃគ្រាប់ដៃចេញមកហើយគ្រាប់ដៃទាំងពីរគ្រាប់ដែលបាញ់សម្រាប់អ្នកកឡុកស្រាឈិនជឺឆឹងនិងបាញ់ទូថ្លុកយាកជីវិនឲ្យរបួសសុទ្ធតែមានប្រតិកម្មគីមីដូចគ្នាអញ្ចឹងបានន័យថាគ្រាប់ដៃទាំងពីរនេះអាចនឹងចេញពីកំភ្លើងខ្យល់តែមួយចំពោះសមាសធាតុដែលច្បាស់លាស់ពួកយើងកំពុងពិសោធន៍ ខ្ញុំបានធ្វើតេស្តជ្រុងបាញ់នឹងអាកាំងនៅកន្លែងកាត់ហេតុទៅបើកឲ្យពួកយើងមើលទៅពឹងលើអាកាំងហើយ ពេលមកវិញពួកយើងបានធ្វើរូបភាពនេះឡើងដើម្បីមើលពីទីតាំងអ្នកស្លាប់និងអ្នករបួសត្រូវគ្រាប់កំភ្លើងគម្លាតរវាងពួកគេជិតណាស់មានតែ30ដឺក្រេទេមើលទៅគោលដៅឃាតករគួរតែអ្នកកឡុកស្រាតែដោយសារពេលនោះឈិនជឿឆឹងកំពុងរត់ទើបឃាតករតម្រង់ខោបាញ់ចំទូថ្លុក តួថ្លុកនោះឈ្មោះយាកជីវិនថាពេលនោះគេកំពុងរកកូនសោ ពួកយើងពិតជាបានរកឃើញកូនសោដែលគេនិយាយនៅកន្លែងកាត់ហេតុ ខ្ញុំបានស៊ើបនៅក្នុងផ្សារហើយយាកជីវិនមិនបានខកទេព្រឹកនឹងរសៀលថ្ងៃកើតហេតុគេពិតជាមានការសម្ដែងមែនមើលទៅគេមិនដឹងអីឡើយ អញ្ចឹងអ្នកណាមានចេតនាបាញ់ឈិនជឿឆឹងទៅ ខ្ញុំបានសួរអ្នកនៅកន្លែងនោះគ្រប់គ្នាហើយសិស្សនៅវិទ្យាស្ថានឧស្សាហកម្មទាំងអស់សុទ្ធតែទើបស្គាល់នឹងឈិនជឿឆឹងឯអ្នកនៅក្រុមជាមួយគេវិញគឺសុទ្ធតែជាមិត្តរួមការងារពួកគេគ្មានហេតុផលសម្រាប់មនុស្សទេ ផ្នែកពិនិត្យអាវុធបានទៅពិនិត្យកំភ្លើងខ្យល់ទាំងនោះអស់ហើយវាសុទ្ធតែជាកំភ្លើងកម្លាំងក្រោមពីតាមកំណត់ហើយក្របកំភ្លើងដែលនៅក្នុងកំភ្លើងខ្យល់កន្លែងកើតហេតុទាំងអស់សុទ្ធតែជាក្របជាប់ BB គ្មានក្របដាច់ឡើយ កំភ្លើងខ្យល់ទាំងនេះអាចត្រឹមបាញ់ធ្លុះនៅផ្ទៃខាងក្នុងកំប៉ុងតែក្រូចប៉ុណ្ណោះបើបាញ់ពីផ្នែកខាងក្រៅចូលទៅអាចធ្លុះត្រឹមបាត់កំប៉ុងមិនអាចធ្លុះដល់ផ្ទៃលើដូច្នេះកំភ្លើងខ្យល់កម្លាំង2មិនអាចសម្លាប់មនុស្សបានឡើយឃាតករត្រូវបាញ់គេឲ្យរបួសក្នុងចម្ងាយ40ម៉ែត្រអញ្ចឹងមានតែកំភ្លើងខ្យល់នោះមានកម្លាំងលើសពី5ទៅ6ដូច្នេះកំភ្លើងខ្យល់ដែលរកឃើញមិនជាអាវុធឃាតករទេ លោកធីមរបាយការណ៍គ្រឿងញៀនចេញមកហើយលើខ្លួនឈិនជឿឆឹងពិតជាមានខេតាមីនដែលជាថ្នាំផ្នែកស្មារតីពិតមែនម្យ៉ាងនៅមានសារធាតុច្រើនទៀត មានគ្រឿងញៀនកម្រិតស្រាលមួយនៅលើខ្លួនការស្លាប់របស់គេអាចពាក់ព័ន្ធនឹងថ្នាំញៀនដែរទេ ត្រូវហើយចុះរបស់នៅក្នុងកាពះវាំងចឹងហ បាន ង បញ្ជាក់ច្បាស់ហើយថាមានគ្រឿងញៀនកម្រិតខ្ពស់1គីឡូគឺកូកាអ៊ីនលើខ្លួនអ្នកស្លាប់ទាំងពីរសិតតែមានគ្រឿងញៀនរឿងក្តីពីនេះអាចជាប់ពាក់ព័ន្ធគ្នាដែរទេ ពួកយើងទៅស៊ើបទៅថាពាក់ព័ន្ធឬអត់តែពេលនេះមិនទាន់រកឃើញអាវុធឃាតករទេ ស្អីម្យ៉ាងស្រាំឈាមលើចង្កេះវាំងចឹងហងពួកយើងដឹងត្រឹមថាមិនមែនជាឈាមរបស់គេ ថាមិនត្រូវអាចជាឈាមរបស់ឃាតករ រឿងក្តីនេះមានបញ្ហាត្រូវដោះស្រាយច្រើន សុំទោស សៀវយើ អាឡូ ឯងថាម៉ោង7មកដល់ផ្ទះហូបបាយហើយក៏ពជាដល់ម៉ោង8ម៉ោង8ក៏ពជាពេលដល់ម៉ោង9តែឯងយកត្រីដាក់ចំហុយដែរទេឲ្យឆាម្ហូបដែរទេត្រៀមម្ហូបច្រើនដល់ម្លឹងមិនដឹងដោះស្រាយយ៉ាងម៉េចទេអាប៉នៅចិត្តនឹងដែរទេឲ្យគេនិយាយជាមួយយើងតិចមកឲ្យឆាប់ឡើង មានរឿងអី រកបង រកបងអ្នកណាគេអាឡូ អាប៉ខ្ញុំគ្មានចិត្តរំខានពួកឯងទេតែសៀវយើនិយាយច្បាស់ណាស់ថាទៅផ្ទះហូបអីពេលនេះម៉ោង8ហើយខ្ញុំនឹងប៉ាឯងត្រៀមម្ហូបច្រើនណាស់មិនដឹងថាគិតយ៉ាងម៉េចទេឯងឆាប់មកវិញមកពួកយើងកំពុងរងចាំពួកឯងណា ចាំពួកខ្ញុំទៅណែទិញពីចុងសាននំម្នាស់គ្រប់គ្នាកុំគួសមហើយ ល្អណាស់ល្អ មានម្នាស់មែនទេ ល្អណាស់ផង មែនហើយណែពួកឯងធ្វើអញ្ចឹងបានទេបើញ៉ាំឆ្អែតពេកបន្តិចទៀតញ៉ាំម្ហូបពួកយើងធ្វើយ៉ាងម៉េ មើ ច លចុះអាសិនឆ្លើងសមុទ្រឈីជឺហួយសានបៃឈីខ្ញុំសុំសរសើរបើខ្ញុំមិនស្គាល់ពួកពូស្មានថាពួកពូជាអ្នករត់ថ្នាំ មែនហើយប៉ាខ្ញុំបញ្យល់មែនខ្ញុំឲ្យប៉ានឹងពូលៀងទៅចុងសានសោយសុករាល់លើកពេលមកវិញប៉ាធ្វើដូចរើផ្ទះអញ្ចឹងរបស់ដែលប៉ាយកមកទាំងអស់នេះទិញនៅហុងកុងមិនបានទេអីខុសគ្នាហួយសាននឹងឈីជឺនៅចិនល្អណាស់នៅហុងកុងមិននឹងមានល្អម្លឹងទៅម្យ៉ាងណាយើងនឹងប៉ាសៀវយើកម្របោហុងកុងដូច្នេះក៏យកមកច្រើនតិចទៅទុកឲ្យសៀវយើរំងាស់ឲ្យឯងញ៉ាំមែនហើយ បងខ្ញុំរវល់ណាស់មិនមានពេលទេឲ្យខ្ញុំធ្វើទៅត្រូវទុកឲ្យខ្ញុំជោគជ័យ គុំសម័យអី មិននេះគឺរវល់ណាស់ឲ្យជួយរៀបចំពិធីទិញទៀតមិននឹងមានពេលរងាស់ស៊ុបទៅឲ្យគេមើលថតសាទៅ ពួកឯងពីរនាក់អី បងស្រីខ្ញុំថតជាមួយសែមក្នុងពិធីរៀបការបងស្រីខ្ញុំ មើល គេសាច់ស្រស់ណាស់ ប្តីគេគ្រាន់តែមើលក៏ដឹងថាប្រកែហើយ គឺប្រុសសង្ហាស្រីស្អាតឯងក៏ជួយថាពួកជើងអស្ចារ្យដែរ ប្តីផ្ដាស់គ្រាន់តែឃើញបងថ្លៃគេក៏ដឹងថាប្រកែខ្វះតែបន្តិចទេសង្ហាដូចខ្ញុំហើយ ទិញបងស្រីឯងនិងបងថ្លៃឯងសមគ្នាណា ត្រូវហើយធ្វើការឯដែរស្គាល់គ្នានៅកន្លែងណា បងថ្លៃខ្ញុំគឺអាមេរិកកាត់ចិនគាត់ធ្វើចំនួនខាងអាហារគាត់មានទំនួលខុសត្រូវណាស់គាត់ឃើញបងខ្ញុំភ្លាមក៏ស្រឡាញ់ផ្លែតនៅអាណិតបងខ្ញុំខ្លាំងទៀត តរប្រុសល្អអញ្ចឹងបានមកពីណាទៅ ដល់ម្លឹងផងហ៎ ខែក្រោយពេលខ្ញុំនឹងសេមរៀបការពួកគាត់នឹងមកដល់ពេលនោះនឹងអាចឃើញគាត់ហើយក សែភ្នែកគេល្អមែនមើលចុះទីបំផុតរត់ទៅនំបានល្អហើយសំណុំពរប៉ៃខ្ពស់តាំងពីដើមមកម្ល៉េះ លោកធីមខ្ញុំក៏អញ្ចឹងដែរ ខ្ញុំដឹងគ្រាន់តែមើលកន្លែងថតរូបរៀបការក៏ដឹងដែររូបថតទាំងនោះថតបានស្អាតណាស់
លើកនេះមិនពាក់ព័ន្ធនឹងខ្ញុំឡើយគឺគេរើសហើយរើសទៀន បើបងមិនរើសហើយរើសទៀតមិននឹងអាចរើសជោគអូនបានទេ ពួកឯងពីរនាក់ព្រឺសម្បល់មែន ចាព្រឹសបល់ណា ហូបស៊ុបបានហូបស៊ុបហើយស៊ុបនេះក្លិនខ្លាំងណាស់យ៉ាងទៅប្រយ័ត្នច្បាស់ជាដាក់គ្រឿងច្រើនហើយមែនទេលោកពូប្រកាសហើយនេះគឺមាន់ចំហុយទឹកដូងពួកឯងធ្វើការហត់នឿយរាល់ថ្ងៃមិនហូបស៊ុបមិនបានឡើយដូច្នេះខ្ញុំនិងពូថងបានប្រើគ្រឿងក្រៅរងាស់ស៊ុបពេញមួយថ្ងៃ បានហើយ គ្រប់គ្នាត្រូវហូបឲ្យច្រើន ចាំទៅនោះមកឲ្យ នៅមានទៀតចាំខ្ញុំទៅដួសឲ្យមិនអីទេសៀវយើមានការអីដែរ មានអីទេប៉ាចង់ថាគ្រឿងក្រៅស្រស់ៗមានក្លិនឆ្អាបហ៎ អត់ទេប៉ានិយាយពីឯងហើយនឹងអាប៉ឯងឃើញហើយថាអតីតមិត្តស្រីគេភ័យរៀបការហើយគ្មានបញ្ហាអីទៀតឡើយពួកឯងគួរតែអាច ប៉ាពេលនេះប៉ាចង់ឲ្យខ្ញុំរៀបការចេញណាហេពេលនេះខ្ញុំអាចមានស្នេហាក៏អាចធ្វើជាអ្នកនៅលីបានដែរវាមានសេរីភាពណាស់ ឯងមានសេរីភាពមែនធ្វើត្បិតតប៉ានៅសោយសុកនៅចុងសានមែនតែតាមពិតប៉ាបារម្ភពីឯងណាស់ឯងជាកូនស្រីមុនក្រោយគង់តែរៀបការទេឯងឆាប់រៀបការមួយថ្ងៃប៉ាក៏បានស្ងប់ចិត្តមួយថ្ងៃដែរឯងក៏ត្រូវឲ្យប៉ารស់នៅដោយមានសេរីភាពដែរណា ទឹកជ្រលក់អេមានច្រើនណាស់រើសបានតាមចិត្តអំបិលក៏មានស្ករក៏មាន អើយឯងតែងតែបន្លប់ប៉ា ដំបង នេះបានន័យថាម៉េចទៅ 8បានន័យថាគាត់ចង់ទៅទេសចរបែបមានគោលដៅមួយត្រូវទេ អូបៀននេះពិតជាឆុងមែនខ្ញុំចង់ដាក់ច្បាប់3ខែទៅអង់គ្លេស អូ3ខែយូរម្លឹងផង ទៅជាមួយនឹងម្ដាមមែនទេ អូក្រេបទឹកឃ្មុំមុនពេលហ៎ ក្រេបទឹកឃ្មុំមុនពេលអាក្រក់ស្ដាប់ណាស់ថាមន្ត្រីជាដំណើរកំសាន្តរៀបការបោកក្រេបទឹកឃ្មុំផង អាយ៉ាបើចង់ទៅមែនគួរតែឆាប់ប្រាប់មុនព្រោះបានណាត់ទៅជាមួយគ្នាគឺរត់តែសប្បាយ ដំបង 8គឺពាក់ព័ន្ធនឹងការងារ អូពិតជាឆុងមែនឆុងដល់ខ្ញុំព្រឺសម្បល់ហើយនិយាយត្រង់ចុះខ្ញុំទៅអង់គ្លេសលើកនេះចង់ទៅរៀនវគ្គបណ្ដុះបណ្ដាលរលកសំឡេង រលកសំឡេង មែនហើយរលកសំឡេងមនុស្សក្រៅពីកាយ៉ៅដៃស្នាមបាត់ដៃស្នាមតិចនៅមានរលកសំឡេងទៀតគឺវាមានតែមួយគ្មានពីរដូចគ្នាបច្ចេកវិទ្យានៅបរទេសអាចយកសំឡេង background និងសំឡេងមនុស្សក្នុងការ record មកបំបែកចេញពីគ្នាស្វែងរកសមាសភាពឯចំណាស់នេះហើយរៀនអីទៀតរៀនត្រឹមត្រូវមិនក៏មិនតែធ្វើប៉ា អញ្ចឹងឯងមិនត្រូវចាក់ចេញពីសៀវយើង3ខែហើយអូលោកធីមខូចមែនលួចទៅដើរលេងតែម្នាក់ មនុ ឯ ស្ស ង ប្រុសនៅម្នាក់ឯងងាយនឹងរមាស់បេះដូងណាម៉ាដាមកុំលេងឲ្យលោកធីមទៅអី ប្រយ័ត្នគាត់លួចស៊ី ស៊ីក្បាលឯងស្អីមើលខ្លួនឯងឲ្យល្អសិនទៅ ទុកចិត្តចុះខ្ញុំជឿជាក់លើអាធីមគេមិនមែនមនុស្សចឹងទេរៀនថែមល្អព្រោះបងក៏ចូលចិត្តរៀនថែមដែរខ្ញុំច្បាស់ជាគ្រប់គ្រងបង តើបញ៉ាំអីរួចក៏ចង់ញ៉ាំបង្អែមទៀតមិញនេះខ្ញុំថាធ្វើឲ្យបងញ៉ាំមិនក៏មិនព្រម បងឯងនៅហួចជឿគឺល្បីឈ្មោះណាស់បងដឹងថាអូនចូលចិត្តហូបក៏មកជាមួយអូនទៅ អេមិនក៏ដើរតាមផ្លូវនេះផ្លូវនោះលឿនជាងណា ត្រូវហើយស្ដាប់តាមបងដើរតាមផ្លូវនេះទៅអូមិនក៏មានកូនកំមុំអាក្រក់អញ្ចឹង អាក្រក់ក៏ដាក់តាំងដែរស្អាតណាស់ហេតុអីក៏អញ្ចឹងក្រែងបងថាមិនអាចតកែស្រីដាក់ចេញមកអញ្ចឹងទេអី គ្មានវិធីទេថាកែស្រីមកបងជូពេកបបថែមទាំងគូបងទៀតមិនចឹងប្រពន្ធបងស្អាតចាំងនេះហេតុអីក៏មិនអាចគេដាក់ចេញទៅ ទីបំផុតបងសរសើរថាខ្ញុំស្អាតហើយ ណែសរសើរមួយម៉ាត់ក៏សប្បាយចិត្តដកពិន្ទុអូន បងនេះចាំមែន បងស្រឡាញ់អូនហើយលួងអូនទៀតអូនបែរជាថាបងខូចហ៎ បងធ្វើរឿងច្រើនអញ្ចឹងព្រោះតែចង់ឲ្យខ្ញុំសប្បាយចិត្តទេ លួងប្រពន្ធជាភារកិច្ចរបស់បងមិនថាអញ្ចឹងហ៎ អាសេម ណែបងលួងអូនប៉ុណ្ណោះដល់ថ្នាក់នៃក្រហមចង់ជុំហ៎អញ្ចឹងរាប់សិបឆ្នាំក្រោយគិតចាំម៉េចទៅបងនឹងអាសាលួងអូនអញ្ចឹងអូនមិនទទួលមិនបានទៅហើយទេហ៎ អាសេម ម៉ាដាមពួកយើងសើបដឹងថាវាងចង្ហុងដែលស្លាប់ក្នុងទ្រុងចាប់សត្វគឺនៅទីនេះមានគ្នាកំពុងតែនាំម្ចាស់ផ្ទះមក អាកាំងកៅអីនេះអាចនឹងបោះចេញពីខាងក្នុងមកយកទៅពិសោធន៍ទៅ អូ ទីនេះមានស្នាមប្រតែបតបគ្នាច្បាស់ណាស់ ពួកយើងធ្វើការ Yes madam
លោកធីមគ្មានស្នាមឈាមទេ មើលមានឃើញអីផ្សេងអត់ រូបរាងកម្រិតស្រាលទាំងអស់នេះដូចនឹងគ្រឿងញៀនដែលរកឃើញនៅលើខ្លួនឈិនជឿឆឹងនៅមានពលឺផ្លាតទៀតគួរតែអីចុះ យកទៅវិញពិសោធន៍ជាមួយគ្នាទៅអាតា បាទលោកធីម ដំបងវាយ baseball នេះអាចមានតម្រុយ scan មើលមានกี่យ៉ាងដែរទី ម៉ាដាមនេះជាម្ចាស់ផ្ទះឈ្មោះពូចាង អរគុណពូចាងខ្ញុំចង់សួរថាអ្នកស្លាប់ឈ្មោះវាងចឹងហុងជួលកន្លែងពូនេះយូរប៉ុណ្ណាហើយ ប្រហែលជាកន្លះឆ្នាំហើយ ពូដឹងថាគេធ្វើការងារអី គេថាជាតកងឡានចិនហុងកុងជួលកន្លែងខ្ញុំនៅថាងាយធ្វើការរាល់ខែមកយកថ្លៃជួលទើបបានជួបគេម្ដងមានរឿងជាច្រើនទៀតខ្ញុំក៏មិនច្បាស់ដែរអូតែគេឲ្យលុយខ្ញុំទៀងពេលណាស់មួយរយៈមុនគេថាត្រូវចេញទៅក្រៅប្រហែលថ្ងៃនៅឲ្យលុយជួលខែក្រោយមកខ្ញុំមុនទៀតគេមានប្រាប់ពូថាទៅណាទេអត់ទេ សាប៉ានៅម៉ាឡេស៊ីសម្បត្តិយន្តហោះនេះរកឃើញនៅក្នុងវ៉ាលីគេយប់ថ្ងៃទី 7 ម៉ោង 7 គឺយប់ដែលគេស្លាប់នោះ រៀបចំវ៉ាលីរួចតាមពិតត្រៀមជាយន្តហោះដឹកគ្រឿងញៀនទៅសាប៉ា ដឹកគ្រឿងញៀនទៅម៉ាឡេស៊ីចាប់បានប្រហារជីវិតណា តែមិនទាន់ចេញទៅផងក៏ស្លាប់បានអ្នកណាដែលចង់សម្រាប់គេទេលោកតានេះតើពួកយើងមកពីក្រុមកម្រិតធ្ងន់នៅជាឡុងមានរឿងក្តីមួយចង់ឲ្យលោកសហការ យ៉ាងម៉េចម៉ាដាមនិងសឺមានរឿងអីទៅ លោកតាខ្ញុំចង់សួរថាលោកស្គាល់វាងចឹងហុងទេ អាហុងជាបុគ្គលិកក្រុមហ៊ុនដឹកជញ្ជូនខ្ញុំអញ្ចឹងលោកត្រូវគ្នានឹងបុគ្គលិកណាខ្ញុំបានឆែកក្រុមហ៊ុនអាកាសចរហើយតាមពិតលោកត្រូវទៅម៉ាឡេស៊ីជាមួយនឹងគេចុងក្រោយពួកលោកមិនបានទៅតែ2នាក់បុគ្គលិកកំដរតកែចេញទៅដើរលេងមានអីប្លែកទៅអាហុងគេថាគេស្គាល់ច្រើននៅទីនោះនៅថាចាំនាំខ្ញុំទៅជាមួយទឹកនៅសាប៉ាទៀតអ្នកណាដឹងថាគេរត់បាត់អញ្ចឹងខ្ញុំទៅម្នាក់ឯងក៏មិនសប្បាយដែរក៏លែងទៅវិញទៅ លោកដឹងថាវាងចឹងហុងត្រៀមដឹកគ្រឿងញៀនទៅម៉ាឡេស៊ីទេ ដឹងដែរទេស្អីទៅនាងសួរអញ្ចឹងបានន័យថាម៉េចដើមឡើយលោកទៅម៉ាឡេស៊ីជាមួយនឹងគេពេលនេះគេស្រាប់តែស្លាប់បាត់កាសែតក៏ចុះផ្សាយដែរមិនក៏លោកមិនសួរសោះអញ្ចឹងសូម្បីតែប្រតិកម្មក៏គ្មាន ណែណាគេនឹង អលពូ មានអីឆាំនិយាយជាមួយមេធាវីចឹងទៅហិចឈី អង្គុយសិនមកលពូអញ្ជើញមក លោកតាគួយពួកយើងមកយកព័ត៌មានខ្លះពីក្មួយលោក ហើយចុះនាងឯងមានស៊ើបដឹងថារឿងក្តីនេះពាក់ព័ន្ធនឹងក្មួយជើងដែរអត់ មិនទាន់ទេ បើនៅកុំមករំខានពួកជើងទៀតខ្ញុំមានភោជនីយដ្ឋាន8មានក្រុមហ៊ុនចូលទីផ្សារ5បើបុគ្គលិកម្នាក់មានរឿងចេះតែមកសួរខ្ញុំនោះមិនរបួសស្លាប់ទៅហើយទេដេបដាស់មែនចេះតែឲ្យអ្នកផ្សេងចូលមកជាពិសេសមិននោះដែលពិបាកនឹងជិះគ្នាបែបនេះជូនដំណើរភ្ញៀវទៅឆាប់ឡើង អញ្ជើញ សៃម៉ូណាសុយណា ប្រយ័ត្នផងលពូដើរប្រយ័ត្នផង អញ្ជើញ មកហើយ លោកធីម យ៉ាងម៉េចមានលទ្ធផលហើយទេ មានលទ្ធផលខ្លះឈើដែលចាក់លើស្មាវាងចឹងហុងពិតជាឈើដំបងវាយ baseball នៅក្នុងផ្ទះគេមែន អញ្ចឹងបានន័យថារកឃើញអាវុធឃាតករវាយប្រហារវាងចង្ហុងហើយ នៅលើមាត់ស៊ឺមីងឯកសារដែលរកឃើញនៅផ្ទះវាងចឹងហុងពិសោធន៍ឃើញកូកាអ៊ីន អញ្ចឹងមានន័យថាមានមនុស្សយកកូកាអ៊ីនមួយកញ្ចប់ឲ្យវាងចឹងហុង ហើយគេក៏លាបចូលពោះទាំងអស់ ត្រឹមត្រូវកូកាអ៊ីននៅលើស៊ឺមីងនិងឯកសារនៅក្នុងផ្ទះវាងចឹងហុងមិនថាធាតុផ្សំនិងកម្រិតទេសុទ្ធតែដូចគ្នាពួកយើងនៅរកឃើញរបស់ខ្លះទៀតមិនដឹងថាអាចជួយដល់គ្រប់គ្នាបានឬអត់ទេ តែគួយ អ្នកមានតែក្អេងក្អាងនោះ បានន័យថាឯកសារជារបស់គេ
តែគួយនឹងសម្ព័ន្ធគ្រឿងញៀនពីក្រៅខ្នងវាំងចង្ហុងអាចនឹងពាក់ព័ន្ធរឿងក្តីសម្លាប់ ភាគរយអាចទៅរួចច្រើន ខ្ញុំស្នើសុំលិខិតឆែកឆេរភ្លាមយកលិខិតឆែកឆេរបានហើយទីបំផុតអាចស៊ើបពីតែគួយដោយបើកចំហហើយគេនៅថាពួកយើងពិបាកនិយាយគ្នាលើកនេះស្ទើរតែអាចចាប់ពួកគេបាន អញ្ចឹងល្អហើយគេមានសម្ភារឯកសារច្រើនអញ្ចឹងយកមួយកាត់ប្រឡោះពីរហើយពាក់លើក្បាលឲ្យគេទៅបានហើយ មនុស្សអញ្ចឹងមិនគួរបិទមុខគេទេឲ្យអ្នកតាមផ្លូវឃើញគេទៀតផង យកលិខិតបានហើយឆាប់ធ្វើការ ខ្ញុំចង់ឲ្យពួកនាងរំសាយការធ្វើការ នាងនិយាយអញ្ចឹងបានន័យថាម៉េច ម៉ាដាមលៀងខ្ញុំមានការនិយាយជាមួយនាង គេធ្វើស្អីគេនឹងចង់ធ្វើស្អីគេនឹង ម្ដាមម៉ែមានរឿងអីកើតឡើង ខ្ញុំដឹងថាពួកនាងស្នើលិខិតឆែកឆេរទៅស៊ើបពីតាគួយតែតាមពិតពួកយើងស៊ើបពីតាគួយច្រើនឆ្នាំហើយគេពាក់ព័ន្ធនឹងរឿងក្តីគ្រឿងញៀនធំមួយខ្ញុំមិនចង់ឲ្យប្រតិភិរកិច្ចពួកនាងធ្វើឲ្យដាច់តម្រុយខ្ញុំ តែពួកយើងរកផតតាំងបានហើយបញ្ជាក់ថាតៃគួយនិងតៃលីទ័រមានពាក់ព័ន្ធនឹងរឿងក្តីសម្លាប់វាំងចង្ហុងពួកយើងក៏មិនចង់ឲ្យខកខានតម្រុយណា ពួកនា ដែ ង រ ស៊ើបខុសហើយវាងចង្ហុងជាកូនចៅចំណិតពូក្មួយតាគួយគេជួយចែកចាយតំណែងឲ្យសម្ព័ន្ធគ្រឿងញៀនពួកគេមករហូតពេលនេះវាងចង្ហុងស្លាប់ពួកគេក៏កំពុងរកអ្នកដែលសម្លាប់គេគ្រប់កន្លែងដែរពួកគេច្បាស់ជាមិនមែនឃាតករហើយពួកនាងឈប់ដើរផ្លូវវាងខ្ជិះខ្ជាយកម្លាំងទៀតទៅ តែបើពួកយើងមិនស៊ើបមិននឹងដឹងថាផ្លូវដែលពួកយើងដើរគឺខុសលោកចាងបានខ្ញុំនឹងរំសាយភារកិច្ច Yes sir ថ្ងៃក្រោយគ្រប់គ្នាស៊ើបពីតាគួយរំខានប្រាប់ខ្ញុំផងខ្ញុំសង្ឃឹមថានាងសហការនឹងក្រុម NB ពួកខ្ញុំអរគុណ ស្រីម្ទេសហិលនេះគេធ្វើស្អីហ្នឹងគេទុកខ្លួនឯងជាស្អីថ្នាក់លើហ៎សហការនឹងគេយកដំណឹងពីពួកយើងទៀតដឹង អរគុណណាព្រមនឹងគេមិនបានមែន ម្ដាមលៀងកាយ៉ាងដៃលឿនដល់បងដែលវាយវាងចង្ហុងបានចេញលទ្ធផលហើយ ចុះមក មានរឿងអី នេះជាឯកសារកាយ៉ាងដៃដែលផ្នែកពិនិត្យប្រគល់ឲ្យខ្ញុំមិញនេះ បានហើយបន្តិចទៀតពួកគេនឹងបកគលឲ្យខ្ញុំហើយ ខ្ញុំថាមិនអាចទេព្រោះក្នុងរបាយការណ៍នេះបញ្ជាក់ថានៅលើដំបងដែលវាយវាងចង្ហុងមានកាយ៉ាងដៃពីរមួយជារបស់អ្នកស្លាប់មួយជារបស់ម៉ាដាមម៉ាសង្ឃឹមថាម៉ាដាមម៉ាទៅវិញសហការជាមួយពួកខ្ញុំនិងក្រុមក្តីកម្រិតធ្ងន់ដែរអរគុណ 最終誰擔當的主角尋覓過疑惑是太多給謊言裝飾多好看如幻覺誰像被騙妄線索如天網蓋塵灰掩望得知離開消失感覺留下愛遺憾亦太多，分開時一聲不枉過，誰遠方？懷念着最初，發覺是分秒暗藏背後多。如若在觸碰之後，一切掠過，留着千絲的思緒片段零落，願默仿似這。